ក្រុមហ៊ុនបញ្ជាវិទ្យាអវកាស NASA និងក្រុមហ៊ុន Boeing រំពឹងថានឹងនាំយកយាន Starliner និងអាកាសយាននឹករបស់ខ្លួនមកលើផែនដីវិញនៅថ្ងៃទី18ខែមិថុនានេះ ម៉ូតូអគ្គិសនី JB ធ្វើដំណើរ100គីឡូម៉ែត្រចំណាយត្រឹមតែ 2,200 រៀលប៉ុណ្ណោះ JB កើនប្រាក់ចំណូលគ្រួសារមានសុភមង្គល ទីភ្នាក់ងារអវកាស NASA និងក្រុមហ៊ុន Boeing រំពឹងថានឹងនាំយកយាន Starliner និងក្រុមអវកាសយាននឹកដំបូងរបស់ខ្លួនត្រឡប់មកផែនដីវិញពីស្ថានីយអវកាសអន្តរជាតិឲ្យបានឆាប់មុនថ្ងៃទី18ខែមិថុនាពលគឺយឺតជាងការគ្រោងទុកពីមុនយានអវកាស CST-100 Starliner របស់ក្រុមហ៊ុន Boeing ត្រូវបានគេរំពឹងថានឹងត្រឡប់មកផែនដីវិញចុះចតនៅថ្ងៃសុក្របន្ទាប់ពីបានបាញ់បង្ហោះយានអវកាសដំបូងរបស់ NASA ពីរដ្ឋ Florida កាលពីថ្ងៃទី5ខែមិថុនាបេសកកម្មនេះគឺជាការសាកល្បងដ៏សំខាន់មួយនៅពេលដែលទីភ្នាក់ងារអវកាសអាមេរិកអាចបញ្ជាក់ថា Starliner សម្រាប់ការហោះហើរជាប្រចាំនៅក្នុងការកំណត់ការវិភាគការវិលត្រឡប់របស់ Starliner មន្ត្រី NASA នៅទីក្រុង Houston កំពុងពិចារណាលើកត្តាផ្សេងៗដូចជាការជួសជុលសមាសធាតុដែលមានកំហុសនៅលើ Starliner លក្ខខណ្ឌអាកាសធាតុនិងបញ្ហាកំណត់ពេលដែល ISS ដូចជាការដើរលើលំហដោយអាកាសយាននឹកផ្សេងទៀតនៅស្ថានីយការផ្លាស់ប្ដូរបន្ថែមទៀតចំពោះការបរិច្ឆេទត្រឡប់មកវិញរបស់ Starliner អាចត្រូវបានប្រកាសនៅក្នុងអំឡុងពេលបេសកកម្មរបស់ខ្លួនប៉ុន្តែគិតត្រឹមថ្ងៃអង្គារមន្ត្រីបេសកកម្មកំពុងកំណត់គោលដៅនៅថ្ងៃទី18ខែមិថុនាសម្រាប់ការដកចេញរបស់ Starliner ពីស្ថានីយប្រហែល6ម៉ោងក្រោយមកយានអវកាសនឹងចុះចតនៅវាលខ្សាច់ Wyson Missile Range នៅក្នុងរដ្ឋ New Mexico, Walzok Playa និងរដ្ឋ Arizona ឬទីតាំងដែលបានកំណត់ទុកជាមុនស្រដៀងគ្នានេះផ្សេងទៀតនិងលក្ខខណ្ឌអាកាសធាតុកំពុងរង់ចាំលោក Dina Contella នាយករងកម្មវិធីរបស់ NASA សម្រាប់ ISS បានឲ្យដឹងការពីថ្ងៃអង្គារថា NASA បានរកឃើញបញ្ហាថ្មីមួយនៅលើ Starliner ខណៈដែលវានៅតែចុះចតនៅស្ថានីយដែលជាសន្ទះអុកស៊ីតកម្មស្អិតក្នុងអំឡុងពេលនៃការហោះហើរនោះចំនួន5ក្នុងចំណោម28គ្រឿងរបស់វាបានបាត់បង់ប៉ុន្តែ NASA និង Boeing អាចរកមកវិញបាន4គ្រឿងវិញមុនពេលដែលចុះចតនៅកាន់មន្ទីរពិសោធន៍កន្លងម៉ូតូអគ្គិសនី JB ធ្វើដំណើរ100គីឡូម៉ែត្រចំណាយត្រឹមតែ 2,200 រៀលប៉ុណ្ណោះ JB កើនប្រាក់ចំណូលគ្រួសារមានសុភមង្គល